ជំពូកទី12អេសាយឃើញព្រះវិហារនៃថ្ងៃក្រោយការប្រម៉ូសាសអ៊ីស្រាអែលនឹងសេចក្តីចំណំចម្រះនិងសេចក្តីសុខសាននៃរយៈពេល1000ឆ្នាំពួកឆ្មាងឆ្មៃនិងពួកទុច្ចរិតនឹងត្រូវបន្ទាបចុះនៅពេលកាយយាងមកលឹកទី2ចូលប្រៀបធៀបនឹងកម្ពីអេសាយ2ប្រមាណជាឆ្នាំ559ដល់545មុនគ្រិស្តសករាជពាក្យដែរអេសាយជាកូនអកម៉ូសេ បានឃើញអំពីដំណាលស្រុកយូដានិងស្រុកយេរូសាឡិមគឺហើយហេតុការណ៍នឹងកើតឡើងថានៅគ្រាចុងក្រោយបងអស់នោះភ្នំជាទីសាងព្រះវិហារនៃព្រះអម្ចាស់នឹងបានតាំងឡើងខ្ពស់លឹះអស់ទាំងភ្នំធំៗហើយនឹងបានដំឡើងឡើងប្រសើរជាងអស់ទាំងភ្នំតូចៗដែរហើយអស់ទាំងសះនឹងចូលហូរហែទៅក្នុងទីនោះឯប្រជាជាតិជាច្រើនគេនឹងទៅដោយពោលថាចូលមកហើយចូលយើងឡើងទៅឯភ្នំនៃព្រះអម្ចាស់ ដល់ព្រះវិហារនៃព្រះរបស់ពួកយ៉ាកបចោះហើយទ្រង់នឹងបង្រៀនយើងពីផ្លូវទាំងឡាយរបស់ទ្រង់ហើយយើងនឹងដើរតាមផ្លូវទាំងឡាយរបស់ទ្រង់តបិតក្រិតវិន័យនឹងចេញពីក្រុងស៊ីយ៉ូនទៅហើយព្រះបន្ទូលនៃព្រះអង្គម្ចាស់ពីក្រុងយេរូសាឡិមដែរហើយទ្រង់នឹងចំណោមជំនះនៅក្នុងចំណោមសាសទាំងឡាយហើយនឹងសម្ដែងរឿងរបស់ប្រជាជនជាច្រើនហើយពួកគេនឹងយកដាវរបស់ខ្លួនដើមធ្វើជាផាលអ្នកគាល់ ហើយលំពេងគេធ្វើជាដងការវិញសះមួយមិនលើកដាវទោះនឹងសះមួយទៀតឡើយឬក៏មិនហាត់រៀនធ្វើសឹកសង្គ្រាមទៀតដែរឱវងនាយាកົບអើយចូលមកចូលយើងដើរក្នុងពន្លឺនៃប្រអំចាស់ចុះមិនហើយចូលមកត្បិតអ្នករកគ្នាបានវងវែងទៅតាមផ្លូវទុច្ចរិតរៀងខ្លួនឱប្រអំម្ចាស់អើយហេតុនេះបានជាត្រង់បោះបង់ពួកវងយ៉ាកົບជារាជត្រង់ចែងពីព្រោះមានទំនៀមតម្លាប់ ពីស្រុកខាងកើតបានចូលមកវិញទីហើយនឹងស្ដាប់តាមពួកគ្រូទាយដូចជាពួកសាខភីលីស្ទីនហើយពួកគេចង់សម្ពំនិមិត្តជាមួយនឹងកូនចៅរបស់ពួកសាខដតីស្រុករបស់ពួកគេក៏ពុះពេញទឹកដោយមាសនិងប្រាក់ឯទ្រព្យសម្បត្តិរបស់ពួកគេនោះរាប់មិនអស់ឡើយស្រុករបស់ពួកគេក៏ពុះពេញដីសេះហើយរទេះចម្បាំងទាំងឡាយរបស់ពួកគេក៏រាប់មិនអស់ដែរស្រុករបស់ពួកគេក៏ពុះពេញដោយរូបព្រះដែរ ពួកគេថ្លៃបង្គំចំពោះស្នាដៃរបស់ខ្លួនគឺជារបស់ដែលមรียมដៃគេបានធ្វើឡើងឲ្យមនុស្សធម្មតាមិនបានអន់ចុះហើយពួកអ្នកធំមិនបានបន្តៀបខ្លួនទេដូច្នេះសូមកុំអត់ទោសដល់គេឡើយឱពួកទុច្ចរិតអើយចូលឲ្យចូលទៅក្នុង room ថ្មហើយពួនខ្លួនទៅក្នុងទូលីដីចុះព្រោះសេចក្តីកោតខ្លាចដល់ព្រះអង្គម្ចាស់ហើយសិរីល្អនៃរដ្ឋធានុភាពរបស់ទ្រង់នឹងវាយអ្នក ហើយហេតុការណ៍ដែលកើតឡើងថារក្គភពរបស់មនុស្សនឹងត្រូវបន្តទៀតចោះហើយចិត្តឆ្មើងឆ្មៃរបស់មនុស្សនឹងត្រូវបងអោនទៀតវិញនៅគ្រានោះមានតែព្រះអម្ចាស់មួយអង្គប៉ុណ្ណោះទេដែលនឹងបានដំកើងឡើងត្បិតថ្ងៃនៃព្រះអម្ចាស់នៃពួកពលបរិវារនឹងមកលើគ្របទាំងសាសមានហើយមកលើគ្របរូបមានហើយមកលើគ្របទាំងរក្គភពនិងចិត្តឆ្មើងឆ្មៃព្រមទាំងលើគ្របអវ័យទាំងអស់ដែលបានលើកឡើងផង ហើយនោះនឹងត្រូវទ្រង់បន្ទាបចុះវិញមិនហើយថ្ងៃនៃប្រអមម្ចាស់នឹងមកដល់លឺអស់ទាំងដើមតាត្រៅនៅភ្នំលបាណូនព្រោះជាភ្នំខ្ពស់ហើយតម្កើងឡើងនឹងលឺគ្រប់ទាំងដើមไม้ស័កនៅស្រុកបាសានដែរហើយមកលឺអស់ទាំងភ្នំខ្ពស់នឹងភ្នំតូចតូចនឹងលឺគ្រប់សាស្ត្រដែលបានតម្កើងឡើងនឹងលឺគ្រប់ទាំងប្រជាជនហើយមកលឺអស់ទាំងពមយ៉ាងខ្ពស់នឹងលឺកំផែងមានគ្រឿងចំបាំង ហើយមើលលើអស់ទាំងនេវីនៅក្នុងសមុទ្រនិងលើអស់ទាំងនេវីស្រុកតាស្រិសហើយលើអអ្វីអអ្វីទាំងអស់ដែល꽌បដល់ភ្នែកដែរហើយសន្តានខ្ពស់របស់មនុស្សនឹងត្រូវបងអោនទៀតឯសេចក្តីឆ្មោកឆ្មៃរបស់មនុស្សក៏នឹងត្រូវបន្តទៀតចុះនៅគ្រានោះនឹងមានតែប្រអោម្ចាស់មួយអង្គប៉ុណ្ណោះទេដែលនឹងបានតម្កាំងឡើងហើយរូបព្រះទាំង lain នឹងសាបសូនបាត់ទៅអស់រលីងឯមនុស្ស គេនឹងចូលទៅក្នុងរអាងថ្មហើយក្នុងរូងដីតបិតសក្តិដីស្ញាញខ្លាចនៅប្រអប់ម្ចាស់នៅមកលើគេហើយស្រីល្អនៃរិទ្ធិនុភាពរបស់ទ្រង់នឹងវាយគេក្នុងការដែលទ្រង់ក្រោកឡើងដើម្បីនឹងអង្រួនផែនដីដោយរិទ្ធយ៉ាងអស្ចារ្យនៅគ្រានោះមនុស្សនឹងបោះចោលរូបព្រះទាំងឡាយរបស់ខ្លួនដែលធ្វើពីមាសនិងរូបព្រះទាំងឡាយដែលធ្វើពីប្រាក់ជារបស់ដែលគេបានធ្វើសម្រាប់នឹងថ្វាយបង្គំទៅឲ្យគੰដោ ហើយនឹងប្រជៀវដើម្បីចូលទៅក្នុងរអាងថ្មហើយក្នុងក្រហែងថ្មរខិញរខុញឲ្យបានរួចពីសិកដីស្ញាញ់ខ្លាចនៅប្រអមអាចារ្យដែលនៅមកលើពួកគេហើយរទ្ធានុភាពនៃសរីល្អរបស់ទ្រង់ដែលនៅវេគេក្នុងការដែលទ្រង់ក្រោកឡើងដើម្បីនឹងអង្រួនផែនដីដោយឫទ្ធយ៉ាងអស្ចារ្យចូលលេងទុកចិត្តដល់មនុស្សដែលមានតែដង្ហើមចិញ្ចោលតាមរុនចមោះទៅត្បិតតើនឹងពឹងដល់គេឯណាបាន